ចម្រៀងនេះគឺវាអញ្ចេះទៅទៀតអ្នកដែលអេតមីន Channel Telegram របស់ខ្ញុំកណាខ្ញុំក៏យកទៅផ្សាយក្នុងនឹងទៀតវាអញ្ចេះហើយមិនបានពិនិត្យដិតដល់ទេគិតតែពីឃើញគឺចាច់ចូលទៅបរោយហើយលោកប៉ែនវិបុលឥឡូវទៅជាអនុរដ្ឋលេខាធិការក្រសួងធម្មការផងនៅក្រុមនេះដាក់បតអបអសាទរពិធីសម្ពោធអាគារពុទ្ធកៈសាកលវិទ្យាល័យព្រះសិនុរាជណែទៅចេះហើយចម្រៀងចាក់ផ្សាយទៅឥឡូវសុំដកចម្រៀងនឹងត្រឡប់មកវិញហើយកែតម្រូវទៅសម្ពោធនៅវត្តស្វាយប្រពេប៉ុន្តែទៅដាក់នៅនោះណែដកអញ្ចឹងទេបើចេះតែតែងយ៉ាងហ្នឹងគឺថាអញ្ចឹងបើគេថាចម្រៀងមានពេលខ្លះអ្នកចម្រៀងមិនតាន់ស្លាប់ផងតែចម្រៀងស្លាប់បាត់ប៉ុន្តែចម្រៀងខ្លះអ្នកចម្រៀងស្លាប់បាត់ទៅហើយប៉ុន្តែចម្រៀងនៅរស់ខ្ញុំទេអានឹងសុំគាត់ណារំលឹកពួកចម្រៀងឥឡូវមួយថ្ងៃបាញ់ចូលមកមិនដឹងប្រមាណគឺថានិពន្ធនោះនិពន្ធហើយសូមអរគុណហើយអ្នកនិពន្ធប៉ុន្តែបាននិពន្ធម្លឹងវាច្រើនទៅអារឿងខ្លះវាជាព្រឹត្តិការណ៍តែមួយថ្ងៃទេប៉ុន្តែគឺថានិពន្ធបទចម្រៀងហ្នឹងវាច្រើនជ្រុលអញ្ចឹងគ្មានណាមានពេលស្ដាប់វាយើងតបអត់មានពេលស្ដាប់ព្រោះការងារវាច្រើនពេកប៉ុន្តែនិពន្ធឲ្យវាត្រូវទៅវាមិនអីទេហ្នឹងគេមានអីនេះរបស់គេប៉ុន្តែវាខុសទីតាំងហ្នឹងក៏សូមរំលឹកដើម្បីធ្វើការកែប្រែទៅនឹងតិចទៅនឹងតិចតែខ្ញុំកណាខ្ញុំសូមអភ័យទោសប៉ុន្តែបើយើងមិននិយាយទេគឺវានៅតែខុសរហូតហ្នឹង